វិធីសាស្ត្រផ្សាំដើមលមុតអញ្ចឹងថ្ងៃនេះខ្ញុំបាទសូមបង្ហាញពីវិធីសាស្ត្រផ្សាំដើមលមុតដែលវាមានឲ្យឆាប់ដុះឫសឲ្យបានឲ្យឆាប់បានដាំនេះវិធីសាស្ត្រនៃការផ្សាំមែកលមុតអញ្ចឹងបងប្អូនតាមទស្សនាខ្ញុំបាទនៅបង្រៀនអំពីវិធីសាស្ត្រនៃការផ្សាំបាទផ្សាំសូមមុនដំបូងខ្ញុំសូមប្រាប់ថាគេជានេះសិនជាវាសងខាងជាសងខាងយ៉ាងមកជាសងខាងហើយពីខាងលើខាងក្រោមនេះជាខាងលើមុនខាងក្រោមក្រោយមកបន្តមកទៀតទៅពុះចេះហើយជានឹងជាដល់នេះដល់សាច់វានឹងហើយគេពុះវាមកចេះគេបកចេះមកនឹងយើងបកវាមកនឹងតាមដានឲ្យជាប់បងប្អូនខ្ញុំបាននឹងបង្រៀនអំពីវិធីសាស្ត្រតាមដើមលមុតអញ្ចឹងនេះកាត់វាសក់សិនសក់វាឲ្យវាស្អាតមើលសក់វាសិនទស្សនាបាននឹងបង្រៀនពីសក់សំបកវាសិនមុននឹងរុំឡើងសក់វាសិនតាមមកយើងកោសណែកោសមកគឺកោសវាបន្តិចកោសវាតិចតិចណែកោសវាតិចតិចយើងកាត់ឲ្យយើងកោសវាយ៉ាងកោសតិចតិចនឹងហើយកោសតិចតិចមកតាមតែយើងຕົកវាយើងរំលីងវាអស់កុំឲ្យមានសំបកវាអញ្ចឹងមកយើងຕົកវាយើងຕົកវារយៈពេល2ទៅ5នាទីចុះណាយូរបន្តិចចុះដើម្បីវារៀងស្ងួតបន្តិចណាអញ្ចឹងយើងតបមកយើងកោសវាសូមបញ្ជាក់ទី1យើងសកឲ្យយើងជាវាសងខាងឬក្រមសងខាងហើយយើងវាចំកណ្ដាលមកដើម្បីងាយស្រួលបកសំបកវាបន្ទាប់ពីបកសំបកហើយយើងកោសវាយ៉ាកោសអស់លំអែលហើយយើងទុកវា1ទៅ5នាទីឬក៏2នាទីក៏បានស្រេចទេយើងណាហ្នឹងហើយសូមបញ្ជាក់ប៉ុណ្ណឹងហើយបន្តមកទៀតយើងនឹងរុំយើងរុំវាហ្នឹងយើងបន្ទាប់ពីយើងជាវារួចហើយចឹងយើងនឹងរូលរូលវាទៅយកដេកកេះនឹងរូលសងខាងគឺដើម្បីឲ្យវាងាប់មីរោគដែលដៃយើងឬក៏កំបិតយើងប៉ះនឹងចឹងយើងរូលវាមករូលតិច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 មកណានឹងឲ្យសូមបញ្ជាក់ថារូលនេះគឺដើម្បីឲ្យងាប់មីរោគនឹងបាទខ្ញុំសូមបញ្ជាក់ប៉ុណ្ណឹងហើយនឹងតាមដានបន្តទៅទៀតមិត្តភ័ក្តិទាំងអស់ជាកសិករទាំងអស់ខ្ញុំបាទបង្រៀនពីវិធីសាស្ត្រតាមដើមលមុតងាយយល់និងឆាប់ដោះឫសបំផុតសូមតាមដានទាំងអស់គ្នា